ចាសសូមគោរពនឹងជំរាបសួរសាជាថ្មីអស់លោកលោកស្រីប្រិយមិត្តរទេសិកជនជាទីគោរពសូមស្វាគមន៍មកកាន់វគ្គទី2ជាមួយនឹងកម្មវិធីការចាប់ឆ្នោតនេះក្នុងសំណាងឡូតូ639បាទប្រិយមិត្តរទេសិកជនបាទយើងជួបសួរចាគេថាបាទគេថាដូចជួបមុខលពូម្ដងទៀតណាចាហើយឥឡូវនេះចង់ឲ្យលពូជួយជម្រាបជូនឈ្មោះបាទនឹងអាស័យដ្ឋានផងបាទខ្ញុំស្វាយរៀងឈ្មោះសុវុតបាទអ្នកស្វាយរៀងឈ្មោះអីគេលពូសុវុតសុវហួតអូហូសុវហួតបាទហើយចង់សួរថាជួបប្រហែលដែរលពូស្រាប់4លានបាទ4លានរៀលបាទលើកនេះលើកទីប្រហែលដែរលពូលើកទី2លើកទី2ហើយបាទអូហូចង់បានន័យថាគាត់ធ្លាប់ឈ្នះ4លានរួចម្ដងរួចមកហើយចា៎ហើយមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលលោកពូផ្ទាល់គឺឈ្នះជាលើកទី2អញ្ចឹងចិត្តសប្បាយចិត្តណាបាទបាទចិត្តខ្លាំងហ្មងហើយអ្នកចិត្តខាងមានចូលរួមអបអរសាទរដូចគ្នាទេមានអបអរយើងណាសប្បាយចិត្តសប្បាយចិត្តចង់សួរតិចលោកពូទៅតែអញ្ជើញមកពីស្វាយរៀងថ្ងៃនេះឬក៏មកជួយអោថ្ងៃហ្នឹងម៉ោង1ម៉ោងម៉ោង1ហើយទៅវិញល្ងាចហ្នឹងឬក៏សម្រាប់នៅយប់មួយយប់ប្រាក់នៅពេញយើងបាទបាទនៅពេញយប់សិនពូណាពេញយប់សិនចាអរគុណច្រើនបាទប្រិមទូរទស្សនិកជនឥឡូវនេះក៏សូមគោរពជើញបាទមីស្ទ័រលេអគ្គនាយកនៃក្រុមឆ្នោតនីនងសំណាងបាទធ្វើការប្រគល់រង្វាន់ជូនដល់លោកពូដែលមានសំណាងឈ្នះបាទទឹកប្រាក់4លានរៀលពីក្រុមហ៊ុនឆ្នោតនីនងសំណាងជាលើកទី2ហើយចាសូមអបអរសាទរដល់អតិថិជននៅក្នុងយប់នេះគឺជាអតិថិជនពិសេសមែនតើគឺឆ្នះជាលើកទី2ផងដែរចាអរគុណបាទអរគុណច្រើនបាទ Thank you Sally បាទអរគុណច្រើនលោកពូបាទអរគុណច្រើនចាលោកពូអាចសម្រាប់បានណាជូនពរសំណាងល្អតែទៀតពិសេសនោះការធ្វើដំណើរទៅវិញប្រកបដោយសុវត្ថិភាពផងដែរចា